បាទអញ្ចឹងជាដំបូងសូមជម្រាបសួរទៅកាន់ក្មួយក្មួយបងប្អូនសិស្សានុសិស្សបាទអញ្ចឹងនេះគឺជាលំហាត់នៅក្នុងទំព័រទី16បាទអញ្ចឹងលំហាត់នេះគឺជាលំហាត់លេខ25បាទនៅក្នុងសភុគណិតវិទ្យាបាទឥឡូវបងប្អូនមកមើលពីលំហាត់ទី1គេឲ្យត្រីកោណ1មានវិមាត្រ a b z បាទអញ្ចឹងត្រីកោណមានជ្រុង3បាទអញ្ចឹងប្រវែងជ្រុងរបស់វាគឺគេតាំងដោយ a b c បាទដែល c បាទ c គឺជាប្រវែងអ៊ីពូតេនីសបាទ c គឺជាប្រវែងអ៊ីពូតេនីសបាទអញ្ចឹងប្រវែងអ៊ីពូតេនីសគឺជាប្រវែងជ្រុងដែលមិនជាប់ជាមួយនឹងមុមកែងទេបាទអញ្ចឹងយើងមើលបន្តទៀតចូលគណនាជ្រុង1នៃត្រីកោណកែងបើគេដឹងថាបាទបើគេដឹងថា a យើងគឺស្មើ3 b ស្មើ4បាទ a ស្មើ3 b ស្មើ4អញ្ចឹង b វែងជាង3ឥឡូវតោះយើងទៅមើលរូបទាំងអស់គ្នាសិនបាទអញ្ចឹងយើងបន្តមកទៀតគឺយើងគណនាជ្រុង1ជាជ្រុងអ៊ីពូតេនីសបាទពីព្រោះ a b គឺជាជ្រុង1ហើយបាទតោះដល់បងប្អូនទៅមើលទាំងអស់គ្នាបាទនេះបងប្អូនឃើញកន្លែងនេះបាទជ្រុង1នេះគឺជាជ្រុងមុំ c ហើយបាទជ្រុង c ហើយពីព្រោះជាជ្រុងដែលយើងមិនស្គាល់បាទអញ្ចឹង b របស់យើងនេះគឺស្មើ4នេះ b គឺស្មើ4បាទនេះ a យើងគឺស្មើ3បាទនេះជ្រុង a របស់យើងគឺស្មើ3បាទអញ្ចឹងបើសិនជា b របស់យើងស្មើ4 a ស្មើ3ឥឡូវបងប្អូនគណនាជ្រុង c បាទ ic គឺ hypotenuse បាទអញ្ចឹងតាមពីតកើមកពីពោះត្រីកោណនេះគឺជាត្រីកោណកែងត្រង់ចំណុចនេះមួយមកបាទនេះគឺជាជ្រុងជប់មុំកែង2បាទអញ្ចឹងតាមពីតកើឥឡូវលោកគ្រូសេយកតែម្ដងតាមពីតកើបាទអញ្ចឹងតាមពីតកើយើងទាញយកសេការ៉េនេះមកបាទនេះសេការ៉េបាទអញ្ចឹងលោកគ្រូសេយកសេការ៉េបាទស្មើបាទ b ការ៉េនេះបាទ b ការ៉េបូកជាមួយ a ការ៉េឬក៏ a ការ៉េនេះបូកជាមួយ b ការ៉េ a ការ៉េបូកនឹង b ការ៉េបាទនៅពេលដែលយើងសរសេរបានបែបនេះគឺបងប្អូនយកលេខមួយជួសបាទនេះលេខវា a គឺស្មើ3បាទអញ្ចឹង a ស្មើ3យើងដាក់3ការ៉េបាទ b ស្មើ4គឺបូកជាមួយនឹង4ការ៉េបាទអញ្ចឹងស្មើ3ការ៉េគឺយើងបូកយើងលើកជាការ៉េបាន9បាទនេះ3ការ៉េគឺបាន9នេះ3ការ៉េបាទបូកជាមួយនឹង4ការ៉េគឺបាន4គុណនឹង4អញ្ចឹងបន័យថា4គុណនឹង4គឺបាន16បាទនេះបាទអញ្ចឹងយើងបូកជ្រុង2នេះចូលគ្នាមកគឺស្មើបាទកន្លែងនេះគឺលោកគ្រូដាក់សញ្ញាស្មើមកនេះស្មើ9បូកជាមួយ16បាន20 25បាទនេះគឺបន័យថាប្រវែង a ការ៉េបូក b ការ៉េនេះគឺស្មើ25អញ្ចឹងយើងទាញយក c មក c គឺស្មើបាទឬ25នេះបាទឬ25នេះបាទ20 25អញ្ចឹងយើងបញ្ចេញពីរ៉ាឌីកាល់មកប៉ុន្តែ25នេះគឺយើងសរសេរបាន5ការ៉េបាទការ៉េនេះសម្រួលនៅការ៉េនេះអស់មកគឺវានៅសល់5បាទអញ្ចឹងបើន័យថាជ្រុង c របស់យើងគឺយើងរកមកគឺឃើញ5ដូចនេះបាទ c ស្មើ5សង់សង់ទីម៉ែត្របាទនេះបាទនេះ c គឺស្មើ5សង់សង់ទីម៉ែត្រអញ្ចឹងបងប្អូនធ្វើការគូសហុំចម្លើយរបស់យើងសិនដើម្បីទុកចំណាំបាទនេះបងប្អូននេះគឺប៉ុណ្ណេះបាទអញ្ចឹងកន្លែងនេះគឺយើងអស់ហើយបាទលោកគ្រូសូមបញ្ចប់ប៉ុណ្ណេះបាទអញ្ចឹងលំហាត់នេះគឺលោកគ្រូចង់បញ្ជាក់ទៅកាន់បងប្អូនគួយគួយថាបើសិនជាបងប្អូនមើលឃើញពីការយល់របស់បងប្អូនយល់អំពីលំហាត់មួយនេះបាទអញ្ចឹងសូមបងប្អូនជួយចែករំលែកឬក៏ជួយ share វីដេអូនេះទៅកាន់មិត្តភក្តិដទៃទៀតបាទ
ចឹងបងប្អូនដែលចង់តាមដានលំហាត់តាមដានខ្លឹមសារមេរៀនឬក៏ចង់តាមដានអំពីការបង្ហាញរបស់គ្រូជាទូទៅគឺបងប្អូនកុំភ្លេចចុចជាវឬចុច Subscribe Channel បាទបងប្អូននឹងទទួលបានមេរៀនថ្មីថ្មីបន្តបន្តជារៀងរាល់ថ្ងៃបាទអញ្ចឹងលោកគ្រូនឹងធ្វើការបន្តលំហាត់ខជាបន្តទៀតបាទអញ្ចឹងលំហាត់លេខ2ហ្នឹងបាទជាចុងក្រោយនេះគឺលោកគ្រូសូមអរគុណសូមជម្រាបលា